Hello everyone, welcome back my channel Car Technology. So today I have one video that I want to share to everyone. This my video talk about how to use cruise control Toyota Hilux Revo Rally. So this is the cruise control switch. So now let's start. I will to tell everyone about how to use this function. Now look at you can the cruise control you can on and off. You can press one for on and you can press one for off. Okay, now you can press one for on and you can look at the bar combination meter is to show about the this control switch on. Okay, now I want to tell everyone when you can use this function of C control. Yeah, you can drive your car, driving your car about or more than 40 kilometers per hour. Okay, you can use this control now. After you can turn on, you can push up, yeah, you can raise up, and then if you want to increase the speed, you can move the speed up, move. Okay, if you want to decrease the speed, okay, you can move the control speed is upward. Yeah, okay, same. Okay, do you understand? Okay, if you want to increase the speed, you can move up and decrease, move down. Okay, when you push the brake, yeah, the brake pedal is the seat control is a cancel. Okay, you understand? Okay, chẳng số đây là nó cái này bà sẽ cùng phải dịch máy một căn channelរបស់ខ្ញុំបាទគឺchannel Car Technology នៅវីដេអូនេះគឺខ្ញុំនឹងប្រាប់អ្នកនរគ្នាអំពីប្រើប្រាស់មុខងារ cruise control នៅលើរថយន្ត Toyota Hilux Revo Rally អូខេចឹងដើម្បីប្រើប្រាស់បានបាទតើតែរថយន្តរបស់យើងហ្នឹងគឺមានមុខងារ cruise control បាទហើយមានមិនមានគឺយើងមើលនៅលើដៃកូដណាបាទអញ្ចឹងនៅលើដៃកូដរបស់យើងគឺមានកុងតាក់នេះអញ្ចឹងនេះគឺជាកុងតាក់ cruise control បាទបានន័យថាមានកុងតាក់ cruise control ហ្នឹងគឺមានមុខងារ cruise control ហើយចឹងគឺ control គេប្រើសម្រាប់បាទបើកបរនៅលើផ្លូវបាទផ្លូវ highway បាទនៅពេលដែលយើងប្រើមុខងារ control គឺយើងអាចប្រឡែងជើងយើងពីឆ្នន់ក្រាបានណាហើយយើងត្រៀមតែជន់ប្រាំងទៅបានហើយអញ្ចឹងវាគេ control នេះលក្ខខណ្ឌដែលយើងអាច set វាបានគឺលុះត្រាតែលឿនរថយន្តរបស់យើងបើកបើសិនសម្រាប់រថយន្ត Toyota គឺបើកតើតែលឿនចាប់ពី40 គីឡូម៉ែត្រឡើងទៅបាទ40 គីឡូម៉ែត្រឡើងទៅខ្ញុំនិយាយសម្រាប់រថយន្ត Toyota ទេអញ្ចឹងបាទយើងអាច set វាបានបាទហើយ set ហ្នឹងគឺតើតែផ្លូវហ្នឹងទលាយបាទហើយថេបាទគោលដៅយើងគឺប្រើ control ទី1វាងាយស្រួលបាទងាយស្រួលឲ្យយើងហ្នឹងគឺជើងយើងគឺបានសម្រាប់ខ្លះចង់ថាបានសម្រាប់ហ្នឹងគឺយើងអាចប្រឡែងជើងយើងចាំតែជន់ប្រាំងហើយរថយន្តយើងគឺស៊ីប្រេងតិចដោយសារតែការបើកបរមានល្បឿនថេបាទអូខេតើតើល្បឿនគឺចាប់ពី40 គីឡូម៉ែត្រឡើងទៅបានសេតបានអញ្ចឹងដើម្បីសេតវាដំបូងយើងបើកកុងតាក់វា on off សិនណាបាទនេះអញ្ចឹងនេះវាមាន on មាន off អញ្ចឹងយើងចុចមួយដើម្បីបើក on បាទចុចមួយមកហើយយើងមើលភ្លើងនៅលើតាបឡូមានភ្លើងរូបពណ៌ខៀវហ្នឹងនេះអញ្ចឹងនេះភ្លើងនេះអានេះមិនន័យថាហ្នឹងបើកហើយបាទបន្ទាប់ពីបើកហើយយើងចាប់ដើមទាញមួយចេះមកដើម្បីឲ្យជាប់បាទហើយបន្ទាប់មកយើងចង់បានល្បឿនឲ្យកើនឡើងយើងត្រូវញាក់នេះឡើងលើទេអញ្ចឹងញាក់រហូតដល់ល្បឿនដែលយើងចង់បានឧទាហរណ៍យើងចង់បាន100អញ្ចឹងយើងញាក់ដល់100ណាយើងញាក់ដល់100អញ្ចឹង100ចាំឈប់បាទយើងចង់ថយល្បឿនវិញបាទអញ្ចឹងយើងថយទៀតមកនឹងញាក់ចុះក្រោមវិញអញ្ចឹងលើថែល្បឿនបាទខំថយល្បឿនបាទហើយខ្ញុំចង់បញ្ជាក់ប្រាប់បងប្អូនថាចំពោះរថយន្តថ្មីដោយសារតែវាមានប្រព័ន្ធទំនើបអញ្ចឹងគេពពាក់ទៅលើជាមួយកាមេរ៉ាមួយទៀតអញ្ចឹងកាមេរ៉ាហ្នឹងគឺសម្រាប់ចាប់គេថាដាគ្រីសម្រាប់ចាប់ល្បឿនរថយន្តនៅខាងមុខអញ្ចឹងយើងចាំបាច់នេះទេចាំបាច់ជន់គេទេវាចាប់ប្រាំងយើងចាំបាច់ជន់ប្រាំងឯងវាជន់ប្រាំងឲ្យអូតូតែម្ដងបាទ
ចឹងនៅពេលរថយន្តមុខវាប្រអន់លបឿនចាប់ប្រាំងចឹងរថយន្តយើងចាប់ដែរស្វ័យប្រវត្តិបាទបន្ថែមបាទតែសម្រាប់រថយន្តដែលអត់មានមុខងារហ្នឹងគឺតែពេលតើយើងជន់ប្រាំងចឹងវាជន់ប្រាំងគឺ cancel ហើយណាបាទវា cancel ហើយបាទអូខេហើយចឹងបើសិនជាខ្ញុំបញ្យល់ទៅខុសសូមមេត្តាប្រាប់ខ្ញុំផងបាទសូមអរគុណចំពោះការចូលរួមទស្សនាក៏ដូចជាតាមដានស្ដាប់នៅវីដេអូរបស់ខ្ញុំថ្ងៃនេះបាទជូនពរនៅក្នុងឱកាសបុណ្យជុំបិណ្ឌបាទនឹងកាន់បិណ្ឌនេះសូមឲ្យជួបផ្ទះដីសុខដីចម្រើនហើយចូលរួមរបាត់ប្រាចោសូមឲ្យមានសុខភាពទាំងអស់គ្នាបាទសូមអរគុណកុំភ្លេចជួបគ្នានៅវីដេអូក្រោយទៀត